អូខេហើយក៏សូមស្វាគមន៍ដល់អ្នកនឹងហើយអឺមានគ្នាយើងឆាតមកសូមជម្រាបពពាន់តើហេតុអីក៏ជិះអិចបើកអត់ចូលអញ្ចឹងណាជាទូទៅខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាព្យាយាមឆាតចូលក្នុងเพจសบายចានជាងនឹងហើយអ្នកទាំងអស់គ្នានឹងព័ត៌មាននេះតាមប៉ុតអឺថ្ងៃនេះថ្ងៃទី22ហើយខែ10ឆ្នាំ2024នឹងហើយនៅក្នុងអឺហ្គេមរបស់ក្រុមហ៊ុនសบายបើយើងក្លេកទៅមើលเพจសិនក្រុមហ៊ុនសบายគឺ ក៏មានអនុញ្ញាតនេះទេបែបប៉ុនពេកប៉ុន្តែអ្វីដែលយើងគួរដឹងគឺជាងៃអង្គាដែល GM គាត់ធ្វើការអាប់ដេតជាទូទៅតែងតែមាន maintenance server បច្ចេកទងចន្លោះពីម៉ោង7ព្រឹករហូតដល់ម៉ោង9ម៉ោង10ពេលព្រឹកអានឹងឯងវិញបានប៉ុន្តែជាក់ស្ដែងថ្ងៃនេះអឺ GM គាត់ធ្វើការ maintenance server រហូតដល់ម៉ោង6ជាងហើយហើយរហូតដល់ពេលបច្ចុប្បន្នគឺអត់ទាន់បើកដំណើរការទេអញ្ចឹងខ្ញុំអាចចូលលើមើលសិន តែយើងចូលយើងឃើញឲ្យថាវារលុបទាំងចេញបែបណាអញ្ចឹងណាហ្នឹងហើយហើយហេតុអីក៏ខ្ញុំថា GM ម្នាក់ Maintenance ដោយសារមានគ្នាយើងមួយចំនួនក៏បានឆាតចូលទៅសួរ GM ហើយ GM ក៏បានឆាតមកវិញថាគេកំពុងតํา Maintenance Server ហើយនៅក្នុងការ Maintenance Server នេះគឺយើងមិនទាន់ដឹងថាគាត់ Maintenance ទៅលើអីទេប៉ុន្តែអ្វីដែលធ្វើឲ្យយើងបុកពោះខ្លាំងមែនតើគឺថាតា GM គាត់ Maintenance ទៅលើ item copy មួយចំនួននៅនគរដែលគេ copy ណាជាក់ស្ដែងដូចជាដងនោសុបាយអីរឿងក្រែងតិចក្នុងការ copy ប៉ុន្តែមិនមែនថានិក ocou ផ្សេងផ្សេងមិនកូពីទេប៉ុន្តែគាត់ថាពីនិក ocou នេះរៀងធនកហ្នឹងតិចហើយកូពីនេះជាទូទៅខ្ញុំតែនិយាយត្រឡប់ទៅវិញគឺដូចជានៅនិក ocou ភ្នំនិក ocou ឯនេះបន្ទាប់ពីការកូពីគឺ item មួយចំនួនគឺចេញថ្ងៃទីហ្នឹងហើយដូចជា ISO ដូចជាអីណាចេញថ្ងៃទីហើយបើសិនជាកណ្ដាលវាត្រូវមកចេញថ្ងៃទីទេហើយដល់ store ដល់អីចេញប្រើបានអាហ្នឹងវាមិនជាបញ្ហាទេណាហ្នឹងហើយហើយ បាទไอเทมដាក់ stone ធម្មតាអាចតម្លៃគេធ្វើបាគូហើយផ4 5 6 7 8ដុល្លារនោះអានេះខ្ញុំជឿថាបើសិនជាកណីចេញថ្ងៃទីមានគេទុកអ៊ីស្ប៉ាយផុតកំណត់ចោលហើយណាតែបើចំពោះไอเทม miso ប្រហែលជាគេរនបោះស្រាយអូខេអញ្ចឹងអឺអានេះជារឿងដែលខ្ញុំអាចចែករំលែកបានហើយបើសួរតែព័ត៌មានខ្ញុំបានពីណាអឺខ្ញុំតែព្យាយាមម្នាក់ទាំងអស់គ្នាចូលក្នុងក្រុមនេះក្នុងក្រុមហ្នឹងណា នៅពេលអ្នកទាំងអស់គ្នាចូលមកក្នុងក្រុមអ្នកទាំងអស់គ្នានឹងដឹងហើយថាអូខេមានគ្នាយើងមួយចំនួនហ្នឹងគាត់បានជាយាមឆាតជាបាជាយាមរពោមាមជាយាមដោះបោះពោមាមក្នុងក្រុមអញ្ចឹងអ្នកទាំងអស់គ្នានឹងដឹងហើយថាអូខេហេតុអីក៏ហ្គេមជាប់រួចណាហេតុអីក៏ event នៅណែនរហូតអញ្ចឹងនៅក្នុងក្រុមនេះគឺមានពោមាមមួយចំនួនដែលយើងអាចយកមកប្រើប្រាស់ឬក៏យើងអាចយកមកពិចារណាថាវាអាចពិតជាត្រឹមត្រូវមែនអត់អញ្ចឹងណានឹងហើយហើយកំសួរខ្ញុំថាខ្ញុំស្គាល់ GM ឬក៏មិនខ្ញុំមិនស្គាល់ទេ GM មក នឹងហើយហើយខ្ញុំក៏ឆាតទៅសួរក្រុមហ៊ុនឬក៏ពេកសបាយដូចគ្នាទេនឹងហើយដើម្បីបានព័ត៌មានរបស់ឲ្យគ្នាយើងនឹងហើយតែអ្វីដែលសំខាន់ជាងគេគឺនេះក្នុងក្រុមដែរគាត់មានព័ត៌មានច្រើនមិនថាព័ត៌មានមកពីប្រភពខាងណាទេចឹងអាព័ត៌មានណាដែលយើងអាចយកមកប្រាជ្ញចិផ្លៅកាបានអ្នកទាំងអស់គ្នាអាចចូលមកស្ឡាប់ក្នុងក្រុមមកហើយក្រុមនេះខ្ញុំតែតែបោះល Link ឲ្យអ្នកទាំងអស់គ្នាចូលអឺមកចាញ់ក្នុងក្រុមតែអ្នកខ្លះក៏ខ្ជិលចូលចឹងណានឹងហើយហើយចាំតែឆាតសួរខ្ញុំមកខ្ជិលនឹង Reply ដែរប្រហែលឆាតសួរខ្ញុំ អូខេអាហ្នឹងក្រុម Telegram ហើយក្រុមមួយទៀតដែលយើងអាចយកព័ត៌មានបាននេះអឺនេះក្រុមនេះឃើញហ៎អានេះជាក្រុមមួយដែលយើងអាចយកព័ត៌មានបានដូចគ្នាណាហ្នឹងហើយនេះមានកសួរមិនម៉េចមកអញ្ចឹងទៅហើយមានអ្នកប្រាប់ថានេះទៅគេអតៈទៀតមិនមែនវិញគេជាអាប់ដេតឃើញនេះយើងក៏ដឹងឃើញគាត់ខាតសួរហ្នឹងហើយអញ្ចឹងអានេះជាព័ត៌មានដែលខ្ញុំអាចប្រាប់អ្នកទាំងនេះថាពេលបច្ចុប្បនកំពុងតែ maintenance ហើយបើសួរថា maintenance server ហេតុអីក៏យូរប្រឡេះខ្ញុំគាត់ថា មានអីវាមិនយូខ្ញុំផ្លាច់តាអ្វីដែលសំខាន់ជាងគេបន្ទាប់ពីការមែនទាននេះហើយរយៈពេល2-3ម៉ោងនឹងហើយហើយចូលមកវិញ ITM មួយចំនួនមានថ្ងៃទីនឹងអាហ្នឹងនឹងចប់ហើយខ្ញុំខ្ញុំហ៊ាននិយាយថាចេះអារឿង ITM មានថ្ងៃទីមាន ITM មួយចំនួនគឺមិនបញ្ហាទេដូចជិឯគេដូចជិ ISO អីអាចដល់ Stone ណាហ្នឹងហើយដូចជិ TG អីមានថ្ងៃទីអូខេអាចយោវាទៅដូចជារបស់ប្រព័ន្ធសាមញ្ញៗ តែអ வை ដែលខ្លាចគឺខ្លាចថាថាអូខេដាក់ថ្ងៃទីឬក៏អាចឲ្យ TG ប្របះលេងកាតែនោះដូចជាមិនមិនអាចទេតែបើ TG មានថ្ងៃទីយើងអាចណែទាំងអស់គ្នាអាចយក item TG ទៅដូចជា ISO ឬដូចសត្វអីផ្សេងៗអញ្ចឹងណាដើម្បីយកប្រើប្រាស់តែធនកជាងគេរឿងទី1សាននីកូពីនឹងឯងសាននីកូពីសាននីកូពីតែមានថ្ងៃទីចប់ប្រហොងវាអាចធ្វើអីចេញឲ្យផុតថ្ងៃទីនឹងបានទេនឹងឯង លុះត្រាតែ GM គាត់ចេញអឺប្រអប់ឬក៏ key អីដើម្បី activate វាឲ្យមាន permanent តែបើវាមិនចេញទេហៀនតែសាននេះកូពីចង្ថ្ងៃទីស្បៃជ្រក់អាហ្នឹងហ្នឹងហើយប្រហែលអត់អាចដោះអាចដេញអាចដូរបានទេអាហ្នឹងគឺទុកឲ្យវា spy ចោលហ៎អាហ្នឹងលើទី1ណា item ហើយលើទី2អាប្រអប់99នេះប្រភេទប៉ុណ្នេះនេះប្រភេទប៉ុណ្នេះឃើញហ៎អញ្ចឹងអាប្រអប់99នេះអឺបើ GM ដាក់ចង្ថ្ងៃទីអូខេអត់បញ្ហាទេយើងអាចស៊ីវាអស់ចឹងណា តែបើសិនជាគណន័យ GM គាត់ដាក់ឲ្យ spy ប្រះប្រះលេងកាតអាហ្នឹងបានមហាវេទនីជាក់ស្ដែងដូចជាប្រអប់ Krisma Card ហ្នឹងមែនទេ Krisma Card យើងប្រើបានបន្តិចទេ GM ដាក់ថ្ងៃទីឲ្យដាក់ឲ្យ spy ប្រះលេងកាតអាហ្នឹងអាហ្នឹងវេទនីហ្នឹងហើយហើយ item ISO ដូចខ្ញុំប្រាប់អញ្ចឹងបើសិនជាគណន័យ ISO ដាក់ថ្ងៃទីអូខេដោះ Stone ចេញទៅចប់ហ្នឹងអញ្ចឹងវាមានតែប៉ុណ្្នឹងឯងហើយឲ្យໄວតែកំប៉ុងបកពុះដូចជាខ្ញុំកំប៉ុងបកពុះឯងខ្ញុំខិតតែពេល update មកវាចេញដូចឲ្យໄວតែខ្ញុំកើត អើមកលើកទីកពីបាក់ភីអរយខ្ពស់ហើយមានអ្នកដែលគេឆាតទៅក្នុងផេកច្រើនខ្ញុំតាមខ្ញុំដឹងណាទាមទារឲ្យធ្វើការរិទ្ធិភីអរយកពីមកវិញឬក៏ដាក់កពីដើមមានថ្ងៃទីខ្ពស់នោះឲ្យវាអ៊ីស្ប៉ាយអានេះធំធានធនកបន្តិចដោយសារហេតុអីបើសិនជាករណីអ្នកទាំងអស់គ្នាអង្គុយហាត់កពីបាក់នឹងខ្លួនឯងអត់បញ្ហាទេតែបើអ្នកទាំងអស់គ្នាជួលគេហាត់ឲ្យអស់លុយហើយកពីមិនបានប្រាទេអានឹងកាន់តែវេទនាហើយតែខ្ញុំសង្ឃឹមថា GM គាត់មិនធ្វើការរិទ្ធិទៅលើកពីចុះ អ្អ្វីឬខ្ញុំខ្លាចជាងគេអាប់ដេតហើយមកវិញមានថ្ងៃទីនឹងไอเทมមួយចំនួនដូចខ្ញុំនិយាយឬកไอเทมមួយចំនួនប្រឡែងកើតហ្នឹងហើយអានឹងនៅវេទនីពីមុនមកខ្ញុំមិនដែលមានលុយបុកទៅពាក់អីគេសាន់នីទេហើយគេ copy ជាងជា copy តាមគេធ្វើតាមគេចឹងទៅណាហ្នឹងហើយហើយបានហេរ៉ូមួយចំនួនដែរដែលមានសាន់នីពាក់ប៉ុន្តែដូចសាលក់អត់កើតទេហេរ៉ូអស់នឹងសាវិជាប់មក account 4 5 6ហេរ៉ូហ្នឹងហើយអូខេអញ្ចឹងវីដេអូខ្ញុំមានប៉ុណ្្នឹងណាអ្នកនរអធ្យាស្រ័យខ្ញុំថាហេតុអីក៏ហ្គេម ចឹងនេះគឺជាការអាប់ដេតរបស់ GM និងរបស់ GM ដែលគាត់ធ្វើការអាប់ដេតពាក់ព័ន្ធតទៅនឹងអាចថាជា item ចោះនឹងហ្នឹង